សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី 25 ខែមិថុនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិយាយថាមិត្តភាពរវាងស្មារតីពិសេសដែលស៊ើបអង្កេតរុស្ស៊ីនិងនាយកFBIដែលបណ្ដឹងចេញពីដំណែងជាការរំខានមួយពួកអាញាធរអារ៉ាប៊ីសាអូឌីតបានបង្អាក់ផែនការវាយប្រហារភេរវកម្មការវាយប្រហារតាមអាការបស់អ៊ីស្រាអែលត្រូវចំបន្ទិសរីបន្ទាប់ពីការបាញ់ផ្ទក់ ក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីគណៈកង្វះភ្លើងប្រើប្រាស់បន្ទះសូឡាដើរដោយពន្លឺព្រះអាទិត្យខ្លាចជាជំរើសសម្រាប់ពលរដ្ឋខ្លះនិងសេចក្តីរាយការណ៍អំពីការកើនឡើងនៅក្រុមគណៈបកការងារឆ្វេងនិយមក្នុងចក្រភពអង់គ្លេសទទួលការលើកទឹកចិត្តពីសហរដ្ឋអាមេរិកនិងបារាំងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពោជិន សូមអញ្ជើញលោកពោជិនបាទអរគុណវឌ្ឍនានៅក្នុងកិច្ចសម្ភាសន៍តាមទូរទស្សន៍ទល់មុខគ្នាជាលើកទី1ក្នុងរយៈពេល6សប្តាហ៍ប្រធានាធិបតីត្រាំបាននិយាយថាវិជាការរំខានបំផុតដែលបរោះដឹកនាំការស៊ើបអង្កេតពីលទ្ធភាពនៃការតាក់ទិនរវាងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីរបស់លោកនិងប្រទេសរុស្ស៊ីនោះជាមិត្តភក្តិរបស់លោកជេមខូមីអតីតនាយកការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI នោះ ប្រធានាធិបតីត្រាំបានប្រាប់កម្មវិធី Fox and Friends នៅក្នុងបណ្ដាញទូរទស្សន៍ Fox News នៅក្នុងកិច្ចសម្ភាសន៍មួយដែលបានផ្សាយកាលពីព្រឹកថ្ងៃសុក្រថាលោក Robert Mueller ស្មារតីពិសេសជាមិត្តដ៏ល្អបំផុតជាមួយលោកខូមីដែលជាការរំខានបំផុត។លោកប្រធានាធិបតីត្រាំក៏បានស្នើដែរថាលោក Mueller ប្រហែលត្រូវចុះចេញពីដំណែងនៅពេលណាមួយដែលលោកនិយាយ3ដងថាយើងនឹងត្រូវមើល នៅពេលសួរថាតើលោកមូលឺត្រូវដកខ្លួនចេញពីការស៊ើបអង្កេតនេះដែរឬទេប្រធានាធិបតីត្រាំបាននិយាយថាលោកមានការព្រួយកង្វល់ថាលោកមូលឺបានរក្សាទុកពួកមេធាវីដែលកាលពីពេលមុនបានរួមពិភាក្សាដល់គណៈបកប្រជាធិបតេយ្យទីភ្នាក់ងារព័ត៌មានអាសូដេប្រេសបានរាយការណ៍ថាលោកខុមមីនិងលោកមូលឺត្រូវបានគេដឹងថាមិនមែនជាមិត្តភក្តិជិតស្និទ្ធនោះទេ តែទោះជាយ៉ាងណាក៏ដោយពីព្រោះលោកទាំងពីរបានធ្វើការជាមួយគ្នានៅក្រសួងយុតិធធក្នុងអន្លងរដ្ឋបាលលោកប្រធានាធិបតីប៊ូសលោកដាវីលខេលឺអតីតរដ្ឋបាលសំទោសអតីតរដ្ឋអាជ្ញាពិសេសសហព័ន្ធនិយាយថាលោកមឺឡឺនិងលោកខមមីមិនបានទៅលេងផ្ទះគ្នាទៅវិញទៅមកទេហើយលោកទាំងពីរកម្រទទួលទានអាហារជាមួយគ្នាណាពួកអ្នកជំនាញច្បាប់និយាយថាទំនាក់ទំនងរបស់លោកទាំងពីរមិនជិតស្និទ្ធដល់លោកមឺឡឺចេញពីស្មារតីពិសេសនោះទេ ប៉ូលីសនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបានបង្អាក់ផែនការវាយប្រហារព្រះវិហារអ៊ីស្លាម Grand Mosque នៅក្នុងទីក្រុងមេកាកាលពីថ្ងៃសុក្របានសម្លាប់បរមម្នាក់ដែលបានរៀបចំផែនការវាយប្រហារនៅក្នុងការវាយឆ្មក់ទៅលើផ្ទះរបស់ជននោះនេះតាមការបញ្ជាក់របស់ពួកអាជ្ញាធរអារ៉ាប៊ីសាអូឌីតរូបភាពវីដេអូដែលបានផ្សាយនៅលើទូរទស្សន៍រដ្ឋអារ៉ាប៊ីសាអូឌីតបានបង្ហាញប៉ូលីសបានវាយឆ្មក់ផ្ទះមួយខ្នងដែលមានកម្ពស់ 3 ជាន់ដែលអ្នកដាក់គ្រាប់បែកអត្តឃាតបានរស់នៅទីនោះប៉ូលីសបាននិយាយថាពួកគេបានបាញ់តបតគ្នាជាមួយនឹងអ្នកដាក់គ្រាប់បែកអត្តឃាតនោះមុនពេលជនរបស់ផ្ទុះខ្លួនឯងដែលបានធ្វើឲ្យដួលរលំអគារនោះក្រសួងមហាផ្ទៃនៃប្រទេសអារ៉ាប៊ីសាអូឌីតបានប្រាប់ឲ្យដឹងថាអ្នកដាក់គ្រាប់បែកអត្តឃាតនោះជាមនុស្សតែម្នាក់គត់ដែលបានស្លាប់នៅក្នុងការបំផ្ទុះគ្រាប់បែកនោះក្រសួងមហាផ្ទៃនោះបានប្រាប់ឲ្យដឹងទៀតថាប
ក្រសួងមហាផ្ទៃបានប្រាប់ឲ្យដឹងទៀតថាមនុស្សប្រាំនាក់រួមមានស្ត្រីម្នាក់បានត្រូវចាប់ខ្លួននៅក្នុងការទាក់ទិនជាមួយការរៀបចំផែនការបំផ្ទុះគ្រាប់បែកអត្តឃាតនេះក្រសួងមហាផ្ទៃអារ៉ាប៊ីសាឌីតបានប្រាប់ថាក្រុមណាបានទាក់ទិននៅក្នុងការវាយប្រហារនោះទេទាំងក្រុមហេសប៊ូឡាននៃប្រទេសអ៊ីរ៉ង់និងប្រទេសលីប៊ីសំទោសលីបង់បានថ្កោលទោសការរៀបចំផែនការនៃការបំផ្ទុះគ្រាប់បែកនៅក្នុងទីក្រុងមេកាដែលជាទីក្រុ
ក្រសួងការបរទេសអ៊ីរ៉ង់បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសៅរ៍ដោយដកស្រង់សម្ដីលោកបារ៉ាំហ្គាស៊ីមីអ្នកនាំពាក្យក្រសួងការបរទេសមកចុះផ្សាយថាភារកម្មកំពុងរីលដាលហើយឥឡូវនេះកំពុងរីកកាន់តែធំឡើងនៅទូទាំងពិភពលោក កងទ័ពអាកាសអ៊ីស្រាអែលបានចាប់ផ្ដើមការវាយប្រហារនៅក្នុងប្រទេសស៊ីរីបន្ទាប់ពីការបាញ់ផ្លោងជាច្រើនបានត្រូវបាញ់ចេញពីប្រទេសដែលហែកហួរដោយសារសង្គ្រាមបានធ្លាក់ចូលទៅក្នុងតំបន់ បានដៅលើរដ្ឋក្រោះពីគ្រឿងរបស់ស៊ីរីនៅក្នុងផ្នែកខាងជើងនៃតំបន់ អ៊ីស្រាអែលបានដើរតួនាទីដ៏សំខាន់នៅក្នុងប្រទេសនៅក្នុងសង្គ្រាមស៊ីរីទេក៏ប៉ុន្តែបានឆ្លើយតបការពីអតីតកាលនៅពេលដែលការប្រយុទ្ធបានហៀឆ្លងកាត់ព្រំដែនស៊ីរីមនុស្សយ៉ាងហោចណាស់ក៏ 6 នាក់នៅកំពុងបាត់ខ្លួននៅដល់ហើយផ្ទះចំនួន 72 ខ្នងបានត្រូវកាប់បាត់ការពីថ្ងៃសៅរ៍បន្ទាប់ពីការបាក់ដីដ៏ខ្លាំងមួយដែលបានកើតមានឡើងនៅភូមិស៊ីនម៉ូតំបន់ភ្នំនៃខេត្តស៊ីជាន់ប្រទេសចិននិយោងតាមពួកអាជ្ញាធរចិនសេចក្តីថ្លែងការណ៍មួយរបស់ពួកអាជ្ញាធរមូលដ្ឋានបានប្រាប់ឲ្យដឹងថាការឆ្លើយតបនឹងគ្រាអាសន្នកំពុងចាប់ផ្ដើមយោងតាមពួកមន្ត្រីបានប្រាប់ឲ្យដឹងថាមនុស្សជាង 2000 នាក់រួមមាន
ដែលនៅរស់រៀនមានជីវិតយោងតាមវីដេអូដែលបានចុះផ្សាយលើគេហទំព័ររបស់ទូរទស្សន៍រដ្ឋាភិបាលចិនCCTVពួកអ្នកជួយសង្គ្រោះនិងពួកអ្នកស្រុកបានប្រើប្រាស់ខ្សែពួរដើម្បីយកផ្ទាំងដុំថ្មធំៗចេញខណៈដែលមនុស្សរាប់សិបនាក់ទៀតដែលបានមានចំនួនពីសត្វឆ្កែបានហិតក្លិនរោគមនុស្សស្វែងរោគអ្នកនៅរស់រៀនមានជីវិតនៅក្នុងកំទេចបាក់បែកនោះ ម៉ាស៊ីនឈូតដីនិងគ្រឿងចាក់ធន់ធ្ងន់ក៏បានទៅដាក់ពង្រាយដើម្បីយកដុំថ្មធំៗចេញខណៈដែលពួកអ្នកភូមិទៅហ៊ានបានលើកដុំថ្មតូចៗដោយដៃពួកអ្នកជួយសង្គ្រោះបានបន្តស្វែងរកមនុស្សបន្ទាប់ពីថ្ងៃលិចក្រុមសុខាភិបាលបានត្រូវគេឃើញព្យាបាលស្ត្រីម្នាក់នៅលើផ្លូវអ្នកនាំពាក្យប៉ាគីស្ថានបាននិយាយការពីថ្ងៃសៅរ៍ថាកងទ័ពបានបង្កើនការឃ្លាំមើលព្រំដែនប្រទេសប៉ាគីស្ថានជាមួយអាហ្គានីស្ថាន បន្ទាប់ពីពួកបះបោបានធ្វើការវាយប្រហារការពីថ្ងៃសុក្រទៅលើក្រុងសំខាន់៣របស់ប៉ាគីស្ថានលោកដនសនីអាស៊ីហ្កាហ្វបាននិយាយថាការវាយប្រហារនោះបានកើតចេញពីទីជំរករបស់ពួកឧទាមនៅក្នុងទឹកដីអាហ្គានីស្ថានបន្ថែមពីនេះទៀតកងទ័ពប៉ាគីស្ថានបាននិយាយថាខ្លួនបានធ្វើការវាយឆ្មក់ប្រឆាំងភេរវកម្មការពីយប់នៅក្នុងទីក្រុងបេសាវ៉ាដែលបានសម្លាប់ពួកភេរវជនបីនាក់និងចាប់ខ្លួនជនសង្ស័យ១២នាក់ ពួកមន្ត្រីក្នុងប្រទេសប៉ាគីស្ថាននិយាយការពីថ្ងៃសៅរ៍ថាចំនួនមនុស្សស្លាប់មកពីការវាយប្រហារនៅក្នុងទីក្រុងទាំងបីក្នុងប្រទេសប៉ាគីស្ថាននោះនឹងកើនឡើងមនុស្សជាតិ១០០នាក់បានរងរបួសនៅក្នុងការវាយប្រហារដែលបានចាប់ផ្ដើមនៅក្នុងទីក្រុងខ្វិចតាភាគនិរតីនៅថ្ងៃនេះនោះចំនួនមនុស្សស្លាប់បានកើនឡើងពី១៣នាក់ដល់ទៅ១៤នាក់ដោយមានមនុស្ស២០នាក់បានរងរបួសរដ្ឋនៅភូមិថ្នាញក្នុងសង្កាត់បាទី ក្រុងបាវិតខេត្តស្វាយរៀងបានត្អូញត្អែរពីរឿងមិនមានអគ្គិសនីប្រើប្រាស់រហូតមកដល់ពេលនេះបើទោះជាមានបង្គោលនិងខ្សែភ្លើងតបភ្ជាប់តាមបណ្ដោយផ្លូវលំរួចទៅហើយក៏ដោយដោយសារតែកង្វះភ្លើងប្រើប្រាស់នេះអ្នកភូមិខ្លះបានងាកទៅប្រើប្រាស់បន្ទះកញ្ចក់សូឡាដែលដោយពន្លឺព្រះអាទិត្យដើម្បីអាចទទួលបានថាមពលប្រើប្រាស់ខ្លះៗនៅពេលយប់លោកសុនរិននៃ VOA រីការឿងនេះពីសង្កាត់បាទីក្នុងក្រុងបាវិតនៃខេត្តស្វាយរៀងដូចតទៅ វាមានរយៈពេលជាង 30 ឆ្នាំមកហើយបន្ទាប់ពីរបបខ្មែរក្រហមបានដួលរលំដែលប្រជាជនរាប់រយគ្រួសារនៅក្នុងសង្កាត់បាទីក្រុងបាវិតខេត្តស្វាយរៀងមិនទាន់មានអគ្គិសនីប្រើប្រាស់ជីវិតគ្មានអគ្គិសនីនេះនាំឲ្យមានការត្អូញត្អែរពីអ្នកភូមិ
đôi xa vì bà Paul đọc cả rùa nấu và chạm tháng ấy rồi bỏ bộ kề. Nẹ phúm, đài rùa nấu chậm ngay bà màn bà môi km bị cọng bà vất, ban chào chia xâm nùa, ông Pi Mù là hết, đài mệnh miên ạc kì xe ní bà bà nơi khăn ông đồng bòn, đài bộ kế công phong rùa nấu, khả nạ bông cố nâng xài phá lớn trâu bàn riêng chóm rùi hời. Tù chia giang ná, đám bách bông phụ tia xâm bài, nâng bông pinh nằm rời ca môi chùm nguồn tiết, bộ kế ban bà bà bần tia khăn chọ sâu lá, đà đòi bè ạ tích, đám bây ai tật tuộc ban tham ở bồ khá, xâm rạp bà nơi bề dục. Lúc sáng xuất thía, à dục xàm xa pram chân nằm, chia nẹ lụ ấy ván, nơi lơ plơ cửa khổ hôm thông mối khăn ông phúm, ban thay lãnh bà VOA thà. Lúc miên ca ngưng chân ngọt, thà miên bằng cố nâng sai ạ kì xì ní nơi chật phúm, bị bây chân nằm mọc hời. Tại hẹt ở vấy, mình miên ạ kì xì ní, bà bà rô hôn mặt đo bề nì. Thôi chẳng đại chân hôn, đại mò vì khăn vốn cục phúm nâng. Lúc bằng to thá, ca rù nơi bà chăm thang ấy, miên phiếp lụng bạ tràn, đòi xa mình miên phương bà bà. Khăn ông nú, miên đôi chia ca bằng phương bà tía, nơi bề giúp chị đàm. Đám bây, miên phương bằng phương bà tía, nâng bà tam đồng rơ ca chạm bạch mùa chùm nuốn. Lô số thía miên bà xa thà. Cả bị chân nằm muốn, lúc ban xâm rạch tinh bằng tè cần chọ sâu lá khăn nạc cần đà, đâm lại bà màn buôn rồi đô la, Amerik. Lúc bằng to thá, lúc ai bà bằng tè cần chọ sâu lá, đào đòi thăm một bộ bà tật ní, đâm bây bông phư ông bùi phướng, nâng xâm rạp còn hà, bà tù chia mình ai bà. Chỉ mùi ô bà co electronic thông đông xanh tiết bàn cả đời. Bộ dương trâm mà dương chập lương chập ấy chứ, mà giúp tôi lưu các bạn á, lương thôn ra. Bộ dương đại bằng hào đấy, bằng hào nà xì lương nhân tứ. Vì mình bàn, các bạn đã bị màu ngay nước ngon. Bộ dương chập bằng hào nà xì lương, và bằng hào nà xì lương những dương ai chập bàn giúp tôi lưu ấy. Lúc sáng sốt thí, đại bàn bạc xe và liên một tố nợp tiệp hồng nút. Bàn âm biểu nêu ai ở nhà thổ, dịp trong ai miền ở kỳ sinh đi bà bà. Khăn ông phúm chạp chạp khẳng mục này. Trong xung nôm bò ôi miên lương trâu mà chạp chạp. Tôi thấy dương rô xì dương đô dương liên một câu liên ấy dương dương bạch bạc chèm sinh thay đi. Dương bà tập lương đau tờ đó dương ai liên bàn ní đô phê nhôm liên một câu dương. Từ cà lương sinh bây ấy bằng liên bàn. Rồi chia bà rốt mà nẹ tiết lục ân bói, á dục học sắp phạm chân nằm. Bàn riêng rộp thá, có lòn tư bà chia bà rốt bàn sân tờ ở nhà thua, ruột mọc hơi ông Pi ở kì xì ní ní. Tại lục thá, mình toàn miên đầm nọt sạch nơi lại tề. Lục mình to thá, ca ruột nâu bà chăm thang ấy miên ca lụng bạc, đòi xa mình miên ở kì xì ní, bà bà. Vì đôi chia mò đo xa mây ở lấy đó ọt lưỡng bà ní để đôi thun thọc với những miên ca. Tôi hỏi là tranh đa khuất vì nâng tất hơn khi sẽ tập lượng trộm tiền đi đòi ai vì nâng một đòi nâng vừa ọt miền đáy và nấy thả lực bờ dường đăng dây thả mạch. Lúc bàn thả lạch bàn to thả, ca phía chân nằm bì bòn đọc bốn, lúc bàn xâm ra chất tinh bàn tè khăn trọ sâu lá, đam bay tự tuôn bàn tham ở bốn bà bà. Nhưng rồi ngày này bàn này thay dương trăm bộ phương ở kia xin ý vì dù bên vì liên chất sắc chất trầm này lùi chỉ lẹ nặng xa này, ក្រៅពីការប្រើប្រាស់បន្ទះកញ្ចក់សូឡានេះអ្នកភូមិមួយចំនួនទៀតនៅតែប្រើប្រាស់អាគុយសម្រាប់បំភ្លឺផ្ទះក្រៅមិនទាន់មានភ្លើងតាំងពីនៅជាមួយម៉ែប្រើភ្លើងអាគុយរហូតពេលទៅមកដល់អ្នកនាងឈឹមឆៃយ៉ាអាយុ32ឆ្នាំជាកម្មការនីរោងចក្រកាត់ដេរនិងជាប្រជាពលរដ្ឋរស់នៅភូមិច្រកឫស្សីក្នុងសង្កាត់បាទីដដាលបានថ្លែងប្រាប់ VOA ថា sắp tháng ngày này, nhà nước Prapra Akui đang bay bằng phương tiện nơi dục, đòi chấm nai Prap mùi khái pro 2 pi mơn riêng. Nhà nước vẫn to thá, nhà nước vẫn toàn miền lật tập hiếp, đang bay tinh bằng tè cần chọn sâu lá, Prapra đột nhẹ phùm xanh tiết nụ tề. Nhà nước bàn sân ở miền Akisani chạp chạp nơi khăn ông đồng bón đai công phong ruồn nấu, đang bay ai ai bà chìa bà rốt Prapra bàn. Lâu trong bàn phương pra chạp chạp mông, mạch ở đó bàn phương mà pra màu. ក្នុងក្រុមគ្រួសារស្បែកចិត្តណាបានភ្លើងភ្លឺចៅសង្កាត់បាទីលោកច័ន្ទសរុនបានថ្លែងប្រាប់ VOA ថាលោកក៏មិនដឹងពីមូលហេតុដែលមិនទាន់មានអគ្គិសនីចូលមកតំបន់នេះដែរដោយលោកបំវាយសំណួរនេះទៅខាងអាជ្ញាធរថ្នាក់លើនិងខាងអគ្គិសនីវិញក្នុងខេត្តស្វាយរៀងរោងចក្រធម្មពលសូឡាដើរដោយពន្លឺព្រះអាទិត្យរបស់ក្រុមហ៊ុនសង្ហបុរីឈ្មោះសាន់សៀបតម្លៃជាង12លានដុល្លារអាមេរិកដែលអាចផលិតធម្មពលអគ្គិសនីបានដប់មេហ្គាវ
ងរបស់ក្រុមហ៊ុនសាន់ស៊ីបលោក Kelvin Ang បានថ្លែងប្រាប់ VOA តាមរយៈ email ឬសារអេឡិចត្រូនិកថា
ក្រុមហ៊ុនក្រុងនឹងចាប់ផ្ដើមដំណើរការផលិតនៅចុងខែសីហានេះលោកបន្ថែមថាធម្មពលដែលបានមកពីរោងចក្រសូឡានេះនឹងតបជាប់ដោយផ្ទាល់ទៅនឹងបណ្ដាញថ្នាក់ជាតិរបស់អគិសនីកម្ពុជាដែលមានចម្ងាយជាង5គីឡូម៉ែត្រពីរោងចក្រលោកមានប្រសាសន៍និងមានអត្ថន័យដើមថាវានឹងជួយបំពេញការខ្វះខាតធម្មពលនៅគ្រប់តំបន់ដែលស្ថិតក្នុងបណ្ដាញរបស់ EDC យើងយល់ថាEDC កំពុងតែធ្វើការយ៉ាងខ្លាំងដើម្បីពង្រីកបណ្ដាញជាបន្តបន្ទាប់ទៅក្នុងតំបន់ដាច់ស្រយាលដែលមិនទាន់មានភ្លើងប្រើប្រាស់រួមបញ្ចូលទាំងខេត្តស្វាយរៀងផងដែរបើតាម Local Win ក្នុងម៉ោងប្រើប្រាស់ច្រើនបំផុតខេត្តស្វាយរៀងត្រូវការធម្មពលច្រើនជាង20មេហ្គាវ៉ាត់ដូច្នេះធម្មពល10មេហ្គាវ៉ាត់ដែលបានមកពីរោងចក្រសូឡានេះនឹងជួយផ្គត់ផ្គង់ស្ទើរតែពាក់កណ្ដាលនៃធម្មពលដែលត្រូវការក្នុងខេត្តមួយនេះប្រទេសកម្ពុជាអាចផលិតធម្មពលអគ្គិសនីប្រើប្រាស់ខ្លួនឯងប្រមាណ 50% ដែលបានមកពីទំនប់វារីអគ្គិសនីដូច្នេះប្រទេសនេះត្រូវការការនាំចូលអគ្គិសនីពីប្រទេសជិតខាងក្នុងនោះមានប្រទេសថៃវៀតណាមនិងប្រទេសឡាវខេត្តស្វាយរៀងក៏បាននាំចូលធម្មពលអគ្គិសនីពីប្រទេសវៀតណាមផងដែរអភិបាលខេត្តស្វាយរៀងលោកម៉ែនវិបុលបានថ្លែងប្រាប់ VOA ថាបច្ចុប្បន្ននេះទំហំអគ្គិសនីនៅខេត្តស្វាយរៀងគឺគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ទូទាំងខេត្តប៉ុន្តែលោកបញ្ជាក់ថាតំបន់ខ្លះមិនទាន់មានអគ្គិសនីប្រើប្រាស់នៅឡើយដោយសារមិនទាន់មានបណ្ដាញតភ្ជាប់គឺមានតែបង្គោលនិងខ្សែភ្លើងតែប៉ុណ្ណោះវាមិនខ្វះទេវាចូល115មេហ្គាវ៉ាត់មកហើយអាខ្សែខ្ពស់នោះក៏ប៉ុន្តែសំខាន់លើខ្សែបណ្ដាញតបង្គោលភ្លើងគោលអីដាំសឹងអស់ហើយមួយខេត្តក៏ប៉ុន្តែខ្វះខ្សែអភិបាលខេត្តរូបនោះបន្តថារោងចក្រសូឡាដើរដោយធម្មពលព្រះអាទិត្យនិងបង្កើនធម្មពលអគ្គិសនីបន្ថែមទៀតសម្រាប់ប្រើប្រាស់នៅក្នុងខេត្តមួយនេះអ្នកភូមិផ្សេងទៀតដែលរស់នៅក្បែររោងចក្រសូឡាក្នុងភូមិថ្លោកឃុំច្រកម្ទេសមានអគ្គិសនីរត់ប្រើប្រាស់រួចហើយមកដល់ពេលនេះដែលមានតម្លៃ650រៀលក្នុង1គីឡូវ៉ាត់ម៉ោងណាអត់តាមទៀតអ្នកនាងកឹមណាវីអាយុ26ឆ្នាំជាអ្នកលក់អីវ៉ាន់ម្នាក់នៅក្នុងភូមិថ្លោកមានប្រសាសន៍ថាកាលពីឆ្នាំមុនអ្នកនាងបានប្រើប្រាស់អគិសនីឯកជនដែលមានតម្លៃខ្ពស់រហូតដល់1200រៀលបន្ទាប់មកអ្នកនាងបានផ្លាស់ប្ដូរមកប្រើប្រាស់ភ្លើងរត់វិញដែលមានតម្លៃ650រៀលក្នុង1គីឡូវ៉ាត់ម៉ោងអ្នកនាងបានឲ្យដឹងទៀតថាអ្នកនាងបានប្រើប្រាស់ភ្លើងនេះ3ទៅ4ឆ្នាំមកហើយដោយចំណាយថវិកាប្រមាណ5ទៅ60000រៀលក្នុងមួយខែអ្នកនាងបញ្ជាក់ថាបើតម្លៃអគ្គិសនីចុះក្រោមនេះរឹតតែល្អសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃបើចុះកាន់តែល្អកាយលើសេឡានេះគេដាក់ភ្លើងថ្មីគេលោគេថោកជាងអញ្ចឹងហើយបើខ្លាំងដូចគ្នាល្អវិញពូវ៉ាន់យើងប្រើច្រើននេះវាមិនសូវខ្លាចអស់កន្លោច្រើនអញ្ចឹងណាអស់លុយច្រើនអញ្ចឹងណាចំណែកអ្នកភូមិម្នាក់ទៀតអ្នកស្រីសឹមសុភីអាយុ49ឆ្នាំបានមានប្រសាសន៍ថាអ្នកស្រីបានផ្លាស់ប្ដូរពីការប្រើប្រាស់អាគុយមកអគ្គិសនីរត់ជាង5ឆ្នាំមកហើយអ្នកស្រីរៀបរាប់ថាបើមិនមានភ្លើងអគ្គិសនីប្រើប្រាស់ការរស់នៅប្រចាំថ្ងៃមានភាពលំបាកខុសគ្នាខ្ញុំទៅស្រុកតឡងខ្ញុំទៅណោះអត់មានភ្លើងងឹតឈឹងប្រើអាគុយហើយយើងភ្លើងភ្លឺពេញភូមិដាក់តែ1 2ភ្លឺពេញនឹងហើយប្រើអាគុយមើលទៅស្លុងស្លុងផ្ទះកូនខ្ញុំជើងស្វារីងខ្ញុំទៅមានភ្លើងណាស់ប្រើខ្ញុំថាធ្លាប់នៅតែឯងភ្លឺចេះដល់តែស្ទះគេហូបាក់ណាស់ភ្លឺដែរភ្លឺមិនបានចេញដូចយើងទៅខ្នល់ទៅអីចឹងណាអ្នកស្រីបន្តទៀតថាអ្នកស្រីបានប្រើប្រាស់ភ្លើងប្រចាំថ្ងៃសម្រាប់ផ្សារដែកបូមទឹកស្រោចដំណាំបូមទឹកដាក់ពីងនិងប្រើប្រាស់សម្រាប់មើលទូរទស្សន៍និងចាក់បទចម្រៀងស្ដាប់ជាដើមអ្នកស្រីមានប្រសាសន៍ថាក្នុងមួយខែអ្នកស្រីបានចំណាយប្រាក់ចន្លោះពី80000ទៅ100000រៀលក្នុងការប្រើប្រាស់អគ្គិសនីទោះជាយ៉ាងណាអ្នកស្រីសង្ឃឹមថាភ្លើងនឹងចុះថ្លៃបន្តិចនៅពេលខាងមុខរាយការណ៍ពីសង្កាត់បាទីក្រុងបាវិតខេត្តស្វាយរៀងខ្ញុំសុននរិន VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពោជិននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពោជិនបាទអរគុណវឌ្ឍនាអភិបាលក្រុងអ៊ីស្តង់ប៊ុលនៃប្រទេសទួរគីបានហាមឃាត់ការដើរហែកក្បួនរបស់ក្រុមមនុស្សស្លាញ់ភេទដូចគ្នា
នៅក្នុងទីក្រុងនោះក្នុងរយៈពេល២ឆ្នាំជាប់គ្នាដោយលើកពីមូលហេតុនៃការគំរាមកំហែងមកពីក្រុមអ៊ីស្លាមអភិរញ្ញយមការពិសាផ្ដាមមុនក្រុមអភិរញ្ញហាត់ជាពួកជលនិយមបាននិយាយថាខ្លួននឹងបញ្ឈប់ការដើរហែក្បួននេះដែលធ្វើឡើងនៅថ្ងៃអាទិត្យនេះនៅទីលានតាក់ស៊ីមប្រសិនបើពួកអាញាធរមិនបានចាត់វិធានការដើម្បីបញ្ឈប់ ការដើរហែក្បួននោះទេការពីថ្ងៃសៅរ៍ការិយាល័យរបស់អភិបាលក្រុងបានប្រកាសថាខ្លួននឹងមិនផ្ដល់ការអនុញ្ញាតឲ្យអ្នករៀបចំការដើរហែក្បួននោះទេរលកកម្ដៅដល់បន្លាយបានផ្ដាច់ផ្ដល់ជីវិតមនុស្សយ៉ាងហោចណាស់ក៏ 6 នាក់ដែរនៅក្នុងផ្នែកភ្នាក់ងារនៃសហរដ្ឋអាមេរិកហើយកំពុងបន្តទៅទៀតខណៈដែលសេតានភាពបានចុះទៅជាមិនតិចការពីថ្ងៃសុក្រនៅក្នុងទីក្រុង Los Angeles រដ្ឋ California ពួកអ្នកស្រុកកំពុងត្រៀមទប់ទល់រដូវក្តៅ
ប្តាហ៍នេះនៅពេលស្ថានភាពនៅក្នុងផ្នែកភៀកនិរដីសហរដ្ឋអាមេរិកបានឡើងដល់45អង្សាសេស៊ីហើយនៅខ្ពស់ជាងនេះចាប់តាំងពីទីក្រុងទូស្កុនរដ្ឋអារីโซណារហូតដល់ទីក្រុងផាំស្ប្រីងរដ្ឋកាលីហ្វ័រញ៉ាពលរដ្ឋបានព្យាយាមស្ថិតនៅក្នុងកន្លែងត្រជាក់ដោយប្រើប្រាស់ស្ថានីយ៍មានម៉ាស៊ីនត្រជាក់របស់សហគមន៍និងឧឈាននិងមជ្ឈមណ្ឌលសហគមន៍ទូទាំងតំបន់ការអះអាងរបស់ប្រទេសប៉ាគីស្ថាននៅសប្តាហ៍នេះថាខ្លួនបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើក drone របស់ប្រទេសអ៊ីរ៉ង់ដែលបានហោះឆ្លងកាត់ព្រំដែនចូលក្នុងដែនអាកាសរបស់ខ្លួនកំពុងបង្កើនភាពតានតឹងរួចទៅហើយលើការកើនឡើងនៃចំនួនឆ្លងកាត់ព្រំដែននិងចំនួនខាងការទូតលើបទចោទប្រកាន់ពីសកម្មភាពរបស់ជនសកម្មយុទ្ធនេះតាមការបញ្ជាក់របស់ពួកអ្នកវិភាគពូឧទាមឆ្វេងនិយមនៅក្នុងប្រទេសកូឡំប៊ីនិយាយថាពួកគេបានដោះលែងអ្នកកសាជាតិហូឡង់2នាក់ដែលត្រូវបានចាប់ពង្រត់កាលពីដើមសប្តាហ៍នេះការប្រកាសតាមប្រព័ន្ធ Twitter ដោយការិយាល័យទំនាក់ទំនងកូឡំប៊ីបានប្រាយដឹងថាលោកដេកជូហានបូលអ្នកយកព័ត៌មាននិងលោកអូគីណូអឺណេសម៉ារីហ្វូឡង់ដឺអ្នកកាន់ម៉ាស៊ីនថតបានត្រូវប្រគល់ទៅឲ្យគណៈប្រតិភូរបស់មន្ត្រីមនុស្សធម៌កូឡំប៊ីនៅក្នុងតំបន់ដាច់ស្រយាល1កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី